ម្ដងនេះដូចជាមានចំនួនច្រើនតែប៉ុណ្ណេះអញគ្រប់ទឹកហើយពួកអាដែងឯងនៅក្នុងទ្រុងនេះស៊ីចំណីឲ្យធាត់ត្រលុកត្រលុនសិនទៅវើយកាលព្រានដាក់លុកជាប់បានចាប់ពូកយ៉ាងច្រើនគេក៏ចាប់ដាក់ក្នុងទ្រុងឲ្យចំណីវងចាប់ទាំងនោះស៊ីដើម្បីឲ្យវាធាត់ល្អទើបយកទៅលក់ណែវើយគ្នាយើងកាលនៅក្នុងទ្រុងនេះដូចជាមិនអាក្រក់ពេកទេមានគេដាក់ចំណីឲ្យស៊ីជាហោហែផងមែនហើយអ្វីត្បិតតែមិនមានសេរីភាពតែយើងមានចំណីស៊ីគ្រប់គ្រាន់ហើយតែយ៉ាងណាជីវិតរបស់ពួកយើងស្ថិតនៅកន្លែងគ្រោះថ្នាក់ហើយណាដឹងទេកុំទៅខ្វល់ច្រើនពេកស៊ីឲ្យតែទៅមិនកើតទេអញត្រូវតែខំអត់ចំណីនេះទៅបានបើមិនដូច្នោះទេជីវិតគង់ដល់មរណៈមិនខានឡើយចាពូពោធិសត្វគិតឃើញថាព្រានខំដាក់ចំណីគឺដើម្បីឲ្យវងចាប់ទាំងឡាយខាត់ល្អរួចយកទៅលក់មិនខានបើដូច្នេះមែនជីវិតគ្រប់គ្នានឹងដល់នៅសេចក្តីស្លាប់មិនខានទើបមិនព្រមស៊ីចំណីសោះរហូតដល់មានរូបរាងស្គមស្គាំងដូចជាចាប់ដែលឈឺដូច្នោះដែរអ្នកអើយយ៉ាងម៉េចហើយល្មមយកចាប់ទៅលក់បានហើយទេដឹងមិនអីទេម៉ែវាចាំខ្ញុំទៅពិនិត្យមើលវាសិនថាល្មមលក់បានហើយឬនៅចឹងណាគ្រាន់បានប្រាក់មកចាយថ្ងៃបុណ្យនឹងគេណាអ្នកបាទម៉ែវាខ្ញុំដឹងហើយរឿងនឹងនោះនេះព្រានក៏ដើរសំដៅទៅកាន់ទ្រង់ចាប់ពូកនៅឯក្រោយផ្ទះដើម្បីពិនិត្យមើលចាប់ទាំងឡាយបំរុងយកទៅលក់យកប្រាក់ដើម្បីលេងបុណ្យនឹងគេអាយ៉ាមើលទៅពួកឯងធាត់ល្អណាស់តែប៉ុណ្ណេះលក់បានតម្លៃថ្លៃល្អហើយអញ្ចឹងជុំចុះអាមួយនេះមិនក៏ស្គមស្គាំងខុសគេខុសឯងអញ្ចឹងវៃសង្ស័យតែឈឺទេដឹងហើយទុកឯងសិនចុះក្រែងលោមានគេទីងកាលនេះព្រៀងឃើញចាប់ធាត់ល្អក៏យកទៅលក់នៅឯផ្សារដោយប្រើពេលតែមួយសន្ទុះក៏លក់ដាច់អស់ទៅដូចអញគិតទុកមែនកាលបើចៅពុកទាំងនេះធាត់ល្អលក់ដាច់អស់លឿនហើយមានតម្លៃល្អទៀតនៅសល់តែចាពូពោធិសត្វមួយប៉ុណ្ណោះអ្វីដោយការគិតទុករបស់ចាពូពោធិសត្វមែនគឺគ្មាននរណាទិញយកចាប់ស្គមស្គាំងនោះទេព្រានឃើញដូច្នោះក៏បានគម្របទ្រង់មើលឱកាសល្អមកដល់ចាពូពោធិសត្វខំប្រមូលកម្លាំងដែលនៅសល់ទាំងអស់ប្រឹងហើរចេញទៅអញក៏ទៅផ្ទះសិនដើម្បីរៀបចំផ្ទះសម្បែងត្រៀមបុណ្យនឹងគេអ្នកមកវិញហើយអីយ៉ាងមិនដែរលក់បានតម្លៃល្អទេអ្នកនឹងហើយម៉ែវាខ្ញុំលក់តែមួយសន្ទុះទេគឺដាច់អស់តែម្ដងហើយបានតម្លៃល្អទៀតនេះប្រាក់ម៉ែវាឯងយកទៅទិញសម្ភារៈរៀបចំផ្ទះសម្បែងត្រៀមបុណ្យនឹងគេទៅនាងភរិយារបស់នាងព្រានបានទទួលប្រាក់ពីប្តីហើយក៏ដើរសំដៅទៅផ្សារដើម្បីទិញសម្ភារៈរៀបចំផ្ទះសម្បែងឲ្យបានស្អាតក្នុងឱកាសបុណ្យទេសកាលនឹងគេចំណែកចាស់ពូពោធិសត្វបានហើរចេញពីទ្រុងរួចផុតពីក្តីអន្តរាយក្នុងគ្រានោះទៅរួចហើរសំដៅទៅព្រៃល្បោះជាទីមានសុវត្ថិភាពវិញពេលជួបនឹងគ្រោះភ័យពិបត្តិត្រូវតាំងស្មារតីប្រមូលគំនិតប្រាជ្ញារកផ្លូវដោះស្រាយពុំមែនត្រូវអង្គុយរងចាំទទួលរងទុក្ខសោកទៅតាមយថាកម្មនោះទេ